ឹងផំចូលក្នុងអើពូអត់ទេពូចង់អង្គុយខាងក្រៅបន្តិចហើយបងឯងកើតអីហ្នឹងថ្ងៃហ្នឹងធំអាលអេសខីសខសអត់សិតអីចឹងអត់មានកើតអីទេពូចោអភ័យហើយនឹងយោយងើបនៅអូគាត់ងើបយូរឯតាពូម៉ាពូចូលក្នុងសិនទៅមានការអីចង់និយាយគ្នានៅក្នុងអើពូម៉ាពូមកចូលក្នុងសិនណាខ្ញុំយកស្រាមចាំអូនរោហើយថ្ងៃនេះបានមកអង្គុយធ្វើមុខស្មើស្មើហើយសក់ក៏មិនសឹកទឹកក៏មិនមុតហើយមើលខោអាវវិញភ្លៀងប្រភ្លុកអូយរត់ដងមិនស្លៀកតែអញ្ចឹងណាហីជួយបាត់ទ្វារបងជួយបាត់ទ្វារសិនណាច្បាប់បាត់ទ្វារទៅឯងមិនមានអីគេតាមពូគេតាមគេតាមមិនភ័យពូពូខ្ចីលុយគេហ្នឹងអូអវិតាទៅបាត់ទ្វារទៅហើយទុកឲ្យចាស់ចាស់គេនិយាយគ្នាចូលទៅក្នុងទៅបាត់ទ្វារចូលក្នុងពូអឹកទុកខ្ចីលុយគេពូខ្ចីអាកំចៃលឿននឹងការប្រាក់ពស់នឹងឲ្យខានបងមកគេពីថ្ងៃឥឡូវគេតាមរកពូនេះឃើញគេពូឯងថាលបែងនាំមកវិមាសចឹងហើយពូឯងខំពឺតម៉ែលបែងនឹងខ្ញុំមានលេងលបែងណាខ្ញុំមានតែចេះលេងលបែងណាជួយមកចង់មកខ្ចីលុយគេខ្ចីគេរកស៊ីនឹងបបលមិនតន់ស្ទះលុយហ៎អូហើយខ្ចីណាស់គេចឹង10000ជាង15000 15000ឡានអូយពូឲ្យពូទេបងមាន15000ហ្នឹងខ្ញុំសុំខ្ចីសិនសងគេសិនចាប់ខ្ញុំសងថ្ងៃតាមក្រោយរឿងប៉ុណ្ណឹងសោះបងស្មានតែមានរឿងអីធំដុំយើងបងប្អូនមានតែ2នាក់ទេកាលណាយើងមានបញ្ហាយើងត្រូវទៅជួយគ្នាទៅវិញទៅមកយើងពឹងទៅពឹងមកថ្ងៃហ្នឹងអូនឯងមានបញ្ហាថ្ងៃក្រោយបងមានបញ្ហាក៏បងមើលមិនដឹងដែរបើបងមានបងឲ្យនេះបានន័យថាបងឯងឲ្យខ្ញុំខ្ចីអីចឹងបើបងមានឲ្យនេះអត់ពេកជួយពូបានប្រមាណចឹងបើខ្ញុំវិញខ្ញុំជួយពូឲ្យបានច្រើនទេពូជួយបានតិចតួចទេអាតិចតួចក៏បានដែរព្រោះសំខាន់ណាលុយសម្រាប់ពូឥឡូវនេះទឹកដល់ច្រមុះហើយបើខ្ញុំខ្ញុំជួយលក្ខណៈទឹកចិត្តទៅពូណាគឺលើកទឹកចិត្តពូហើយពូប្រឹងប្រែងតស៊ូអ្នកណាក៏ជួបបញ្ហាដែរពូមិនមែនមានតែពូទេជួយជាលក្ខណៈកម្លាំងចិត្តណាពូបានតែប៉ុណ្្នឹងឯងអញ្ចឹងបានន័យថាទាំងពីរអ្នកហ្នឹងអត់ជួយលុយបានទេបើមាននេះហើយពូពូដឹងហើយខ្ញុំដឹងថាត្រូវធ្វើម៉េចហ៎សុំទៅម៉ែអត់ជួយគាត់ខ្លះទេអូចាគាត់ឯងនឹងជួយបើមានលុយខ្ញុំជួយហ៎អូយបើមានលុយជួយដល់គ្នាដឹងកាបើគាត់មានលុយសងវិញបើគាត់តល់ចឹងហើយបងអូអូឃើញទេខ្ញុំថាពួកឯងមកលោទឹកមកលោទឹកមែនពួកឯងមិនខ្លាំងចឹងមានតែវិធីហ្នឹងឯងបានជួយពូបានពួកឯងធ្វើអញ្ចឹងគាត់តែគេសាសាមែនអាយឡូតអាយឡូតនឹងសួរស្ពីននឹងធ្វើអីខកអាចថាបាននឹងមកលូតទឹកដល់សួរស្ពីនជួយបាននឹងចឹងវាអស់ជំរឿហើយមានតែជំរឿចង់ក្រៅវាអត់ជាអស់ជំរឿទេអត់តែយើងនឹងមានជីវិតពូវ៉ៃគាត់មើលមើលវ៉ៃនឹងសោះខ្ញុំនឹងសោះម៉ែខ្ញុំដែរម៉ែជីបងបកកើតរបស់ពូឯងនេះបងបកកើតបងបកកើតទៅខាងខ្ជិលលុយមកឲ្យផងអីពូគេបាច់ឲ្យភៀមភៀមគេបាច់ដល់ពូឯងយកលុយធ្វើអីអាឡូវបន្តខ្លាំងមកទៅតែខ្ញុំនិយាយខ្ញុំឡងទៀតអាយឡូតទឹកអាយឡូតទឹកអើយពូវាយពូខ្ញុំឆ្ងល់ដែរខ្ញុំប្រាប់ហើយថាមនុស្សមានជីវិតគឺមនុស្សត្រូវតែមានការតស៊ូទៅមុខទៀតពូវាយលេងម៉ាក់ម៉ាក់ហ្នឹងងាប់ខ្ញុំហើយនេះតើពេកសល់ពេកសល់មកលឿនហើយមានរឿងអីមានរឿងអីហ៎ហើយមើលម៉េចហ៎ខ្ចីលុយយើងអត់បានហ្នឹងខ្ញុំជិះតាមរហូតដល់ហើយនោះឡើងស្ពានជួយច្បាស់ហោលោតទឹកខ្ញុំឆ្ងល់មនុស្សអីក៏ចង់លបីមែនអើយរងហើយរោចោលឯងមិនបានតែធ្វើដល់ថ្នាក់ហ្នឹងហ៎ទោះបីមិនក៏មានបងមានក្មួយជាទីពឹងដែរយើងអត់មានត្រូវការអស់សង្ឃឹមអញ្ចឹងទេហ្នឹងហើយបងខ្ចីលុយមិនឲ្យទេបើអាក្មួយវិញជួយបានជួយបានទៅទឹកចិត្តហើយខ្ញុំធ្វើម៉េចវាលោតទឹកឲ្យមុខហ្មងអើយបងអាយអូកុំធ្វើអញ្ចឹងឃើញគេលោតដល់3លោតដល់3នឹងចង់លោតដែរមិនទេពួកឯងអើយអើយឥឡូវចេះពួកឯងអស់អាលុយអស់លីពីខ្លួនមកអត់មានសល់អីទេអីមានស្អីនៅសល់តឡានមួយហ្នឹងសល់តឡានមួយដល់ស្រ័យចេះគេពូមកជាមួយខ្ញុំធ្វើម៉េច
ទៅណាអាយនោះពូអាយទៅណាមកវិតាលទៀតមែនមកជប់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 បាក់ឡានពូនឹងគេយកដែរអើយពូគេទទួលប្រចាំទាំងអស់នឹងឡានម៉ាក់អីគេទទួលប្រចាំដែរមិនថាឡានសាំងឡានបសុទ្ធឡានអគ្គិសនី EV នឹងក៏គេទទួលប្រចាំទៀតអញ្ចឹងបាទគ្រឿងអេឡិចត្រូនិកផ្ទះដីណាពូកាតគ្រីគេទទួលប្រចាំទាំងអស់ហើយការប្រាក់ថ្លៃអត់នឹងការប្រាក់គេតែ 1.5% ទេអញខ្លាចស្រួលស្រួលវាន់កអញលើដើមនេះអូយអត់អីទេពូខ្ញុំធ្លាប់នេះគាត់លុយខ្ញុំធ្លាប់យករបស់មកប្រចាំតែនឹងដែរធ្លាប់ដែរហើយពូឯងមកសួរតែខ្ញុំមិនចាស់ហាងមែនមកសុំព័ត៌មានគេក្នុងមកណែពូពូឯងទៅខលម៉េចបារម្ភម៉េចនេះគេមានបានបតំរបស់គេត្រឹមត្រូវទេគេមានវិជាបានបត្រអីណាបញ្ជីការសហគ្រាសរបស់គេបានសកលការចុះបញ្ជីការពន្ធដារគេមានបានបត្រចុះបញ្ជីពន្ធដារអញ្ចឹងទៅគេមានការទទួលស្គាល់តាំងពីនេះក្រសួងពាណិជ្ជកម្មអីឡើងហើយអញ្ចឹងទៅវាធ្ងន់ចិត្តបន្តិចហ្នឹងហើយបារម្ភតែកុំបារម្ភនោះចង់ទៅសួរអូនអូនបុគ្គលិកស្រីស្អាតស្របពេលដែលកម្ចីអនឡាញកំពុងតែខ្លាចទៅជាហានិភ័យធ្ងន់ធ្ងរក្នុងស្ថានភាពសេដ្ឋកិច្ចបច្ចុប្បន្នក្រុមហ៊ុនបញ្ចាំ888 Alpha Care គឺជាក្រុមហ៊ុនបញ្ចាំស្របច្បាប់បាត់ដែលបងប្អូនទាំងអស់គ្នាអាចទុកចិត្តបានជាមួយនឹងអត្រាការប្រាក់ទាបបំផុតដើម្បីដោះស្រាយតម្រូវការសាច់ប្រាក់រហ័សរបស់បងប្អូនបាទបច្ចុប្បន្ននេះកំពុងតែមានប្រូម៉ូសិនដែលកំពុងតែអនុវត្តគឺថាបញ្ចាំរថយន្តការប្រាក់ត្រឹមតែ 1.5% តែប៉ុណ្ណោះមានឃ្លាំងតរខ្លួនស្តង់ដារបំពាក់ដោយប្រព័ន្ធពន្លត់អគ្គិភ័យស្វ័យប្រវត្តិនិងធានារ៉ាប់រងចំពោះការខូចខាតផ្សេងៗលើរថយន្តរបស់អតិថិជនសំខាន់នេះគឺថារហ័សសុវត្ថិភាពនិងមានទំនុកចិត្តហើយក៏មានក្រុមអ្នកប្រឹក្សានិងវាតម្លៃទ្រព្យរបស់អតិថិជនតាមអនឡាញមុននឹងអញ្ជើញមកដល់ទីតាំងក្រុមហ៊ុនដើម្បីកុំឲ្យខាតពេលវេលារបស់បងប្អូនផងដែរនិយាយដូចគឺមានការទទួលបញ្ចាំសពគ្រប់បងប្អូនទាំងគ្នាដូចជាឡានបាទ Sedan SUV Supercar Hypercar បាទ Luxury Car គ្រប់ប្រភេទជាពិសេសគឺថាឡាន EV ក៏មានទទួលបញ្ចាំផងដែរមិនថាម៉ូតូកង់បីកាតគ្រីឡានគ្រឿងអេឡិចត្រូនិកនិងគ្រឿងអលង្ការមានតម្លៃគ្រប់ប្រភេទបាទនេះលកាដៃប្រែប្រែនេះគឺថាទទួលបញ្ចាំគ្រប់ប្រភេទទាំងអស់រួមជាមួយនឹងប្លង់ដីនិងប្លង់ផ្ទះដូច្នេះសម្រាប់បងប្អូនដែលត្រូវការសាច់ប្រាក់រហ័សអាចធ្វើការទំនាក់ទំនងទៅកាន់ផេកផ្លូវការរបស់ក្រុមហ៊ុន888 Alpha Care Co Ltd ឬក៏តាក់ទងទៅកាន់លេខទូរស័ព្ទ0798979888 0698979888លេខទាំងពីរនេះលោកអ្នកក៏អាចធ្វើការភ្ជាប់ទៅកាន់ Telegram ដើម្បីប្រឹក្សាយោបល់មុននឹងមកដល់ទីតាំងផងដែរសូមអរគុណ